សូមជូននាទីហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃទី1ខែកញ្ញាឆ្នាំ2017សម្រាប់ឆ្នាំជូតរាសីថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះដោយសារតែដួងរាសីរបស់លោកអ្នកឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងការងារអ្វីមួយពីព្រោះថាផលល្អល្អតែងតែហុចមកវិញសម្រាប់ថ្ងៃនេះដែរដោយសារតែដួងរាសីឡើងខ្ពស់ដូចនេះលោកអ្នកប្រកបរបររកស៊ីជួញដូរអ្វីមានការរីកចម្រើនលូតលាស់និងមានជោគជ័យល្អប្រសើរការធ្វើដំណើរឆ្ងាយជិតជួបតែភាពសុខដុមដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសនិងស្រីបើចង់សំគមគ្រួសារជាឱកាសល្អបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អបំផុតក្នុងការផ្សះផ្សាទៀតផងសម្រាប់ឆ្នាំឆ្លូវរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតក្នុងថ្ងៃនេះតួលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រាក់និងសុខភាពមិនចោតជាបញ្ហាទេនឹងបើមានការឈ្មោះឈ្មោះតែងតែជួបសេចក្តីសម្រេចដូចគប់បំណងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយពិសេសប្រយ័ត្នមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នាបញ្ហាសម្ពល់ស្នេហាប្រុសនិងស្រីមានភាពហុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចគេចពីរឿងរ៉ាវចម្រូងចម្រាសទៅរួចឆ្នាំខាលរាសីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកទួធ្វើអ្វីៗមិនអាចលុបលុនបានទេពីព្រោះងាយខកបំណងនិងជួបផលលំបាកតូចធំខ្លាំងណាស់ការរស់នៅក្នុងផ្ទះសម្បែងក៏ងាយផ្ទុះចំនួនវិវាទណាស់ដែរគួរក៏បីមានការខន្តីនិងបើកចិត្តឲ្យទូលាយទើបគ្មានរឿងរ៉ាវចម្រូងចម្រាសកើតមានឡើងអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរតួអ្នកជួញទីចិត្តឬទីឆ្ងាយមានការប្រែប្រួលពីល្អមកអាក្រក់ច្រើនដូចនេះគួរមានការប្រយ័ត្នប្រយែងការធ្វើដំណើរទីចិត្តឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីគំគប់បីមើលផ្លូវអាក្រក់ចំពោះគ្នាប្រយ័ត្នកើតជាទម្លាប់អាក្រក់ហើយកើតតែបញ្ហាមិនចេះចប់មិនចេះហើយឡើយឆ្នាំថោះរាសីថ្ងៃនេះស្រុតចុះនៅថ្ងៃនេះមិនដល់ផលល្អសម្រាប់ការចរចាឬទំនាក់ទំនងអ្វីមួយឡើយក្រៅពីនេះបើចង់សម្រេចចិត្តរឿងអ្វីមួយសំខាន់ត្រូវមើលមុខមើលក្រោយឲ្យបានច្បាស់លាស់បើពុំនោះទេនឹងជួបសេចក្តីសោកស្ដាយនៅពេលក្រោយជាក់ជាពុំខានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការទិញលក់ចេញក្រាន់បើតែយ៉ាងណាចូលប្រយ័ត្នប្រយែងបាត់បង់របស់របរនៅគ្រោះចាញ់បោកគេបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកើតមានការខ្វល់ខ្វាយព្រោះតែម្នាក់ម្នាក់កើតរឿងប្រចាំក្នុងខ្លួនច្រើនឆ្នាំរោងរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតក្នុងអំឡុងពេលនេះលោកអ្នកមានការសុខទាំងកាយសប្បាយទាំងចិត្តគ្រាន់បើប្រសើរផងដែរទោះបីជាយ៉ាងណាសម្រាប់ស្ត្រីលោកអ្នកនៅតែជួបបញ្ហាលំបាកផ្លូវចិត្តច្រើនដោយសារតែមានការកាត់ច្រើននោះតែម្ដងអ្នកអាជីវករនៅថ្ងៃនេះវិញមានការទិញលក់ចូលគ្រាន់បើសន្ធឹកសន្ធាប់មួយមួយផងដែរហើយបើចង់ជួញទីចិត្តឬទីឆ្ងាយផលកម្រៃឆ្លើយតបក៏ជាគួរពេញចិត្តមួយចំនួនផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកំគប់បីមានការជួលជ្រើមខុសបែបបត់ប្រយ័ត្នមានការសប្បាយខ្លាយទៅជាទុកវិញឆ្នាំម្សាញ់រាសីថ្ងៃនេះល្អជាមធ្យមក្នុងថ្ងៃនេះទោះបីជាដួងរាសីរបស់លោកអ្នកល្អជាមធ្យមក៏ពិតមែនប៉ុន្តែបើលោកអ្នកខិតខំប្រឹងប្រែងកិច្ចការងារក៏តែងតែទម្លុះទម្លាយបានជោគជ័យដូចគប់បំឡងផងដែរការរស់នៅចូលប្រយ័ត្នប្រយែងជំងឺចាស់លប់ឡើងវិញពិសេសឲ្យប្រយ័ត្នប្រយែងបញ្ហាចំណេញចំណុកទើបជាការល្អប្រពៃអ្នកប្រកបរបររកស៊ីជួញដូរមិនថាជួញទីចិត្តឬទីឆ្ងាយជួបតែសេចក្តីសុខដុមដោយអាចប្រមូលផលចំណូលចូលផ្ទះវិញគ្រាន់ជាទីកក់ក្តៅផងដែរការធ្វើដំណើរទីឆ្ងាយចិត្តជួបតែសេចក្តីសុខសេងសាងដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានបញ្ហាចូលលុកលុយយាយីច្រើនដូចនេះត្រូវប្រយ័ត្នការចំនួនវិវាទឈានដល់ការប្រេះស្រាំប្រឆាលែងផ្លេចកើត
ឆ្នាំមុំមីរិស្សីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តកិច្ចការងារឬការបណ្ដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលផ្លែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើរស់រវើកគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែតែអាចសម្រេចចប់ចុងចប់ដើមដោយគាត់បំណងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីករូតរស់ទៅមុខនិងបើចង់ផ្សំគុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតឆ្នាំមុំមែរីស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះទោះបីជាធ្វើអ្វីក៏ដោយឲ្យប្រយ័ត្នទទួលរងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីមួយងាយភ្លៀងភ្លាត់គួរគប្បីប្រយ័ត្នប្រយែងទើបជៀសផុតពីទុក្ខលំបាកទាំងពួងទៅរួចការធ្វើដំណើរទីឆ្ងាយចិត្តចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់ឆ្នាំវកវិស័យថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលផ្លែតែងតែហត់មកវិញគួរជាទីកក់ក្តៅផងដែរចំណែកបើជាអ្នកប្រកបរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគួរជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែសមប្រកបដោយបំណងជានិច្ចការធ្វើដំណើរឆ្ងាយចិត្តជួបតែភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនឹងមានការរីកចម្រើនលូតលាស់ទៅមុខជានិច្ចឆ្នាំរកាពិសេសថ្ងៃនេះស្រុតចុះនៅថ្ងៃនេះបញ្ហាទូធំសម្រុកចូលមកយាយីមិនតិចដែរទេម្លេះហើយលោកអ្នកត្រូវតែរកភាពនឹងថឹងដោយធ្វើមិនដឹងមិនលឺខ្លះចំពោះរឿងរ៉ាវនោះទើបប្រសើរការរស់នៅក្នុងផ្ទះសម្ដែងក៏ដូចនេះដែរងាយនឹងទទួលរងការប៉ះទង្គិចផងដែរដូចនេះត្រូវចេះអត់ឱនឲ្យគ្នាទៅវិញទៅមកទើបគ្មានបញ្ហាចោតឡើងបានអ្នកប្រកបរបររកស៊ីជួញដូរទាំងការជួយនៅទីជិតនិងទីឆ្ងាយជួបតែការលំបាកក្នុងការរកផលចំណូលហើយថែមទាំងមានការរំលោភបំពានពីអ្នកដែលមានមុខរបរដូចគ្នាថែមទៀតផងការធ្វើដំណើរឆ្ងាយជិតចូលប្រយ័ត្នប្រយែងពេលយប់ព្រលប់ក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីងាយទាំងប្រកែកប្រកាន់និងតឹងសរសៃកដាក់សម្ដីដាក់គ្នាខ្លាំងណាស់ឆ្នាំចរិស័យថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានបញ្ហាអ្វីមួយចូលមកឲ្យសប្បាយចិត្តផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរលៀបដែលធ្លាប់តែបោលហូរនោះឬហោះរំលងពេលនេះអាចឈោងចាប់បានខ្លះខ្លះវិញហើយការធ្វើដំណើរឆ្ងាយជិតជួបតែភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញសម្ពល់ស្នេហាកំឡោះក្រមុំឬពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដូចគប់បំណងឆ្នាំកុលរាសីថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះដួងរាសីឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារបានយ៉ាងពេញទីហើយពីព្រោះថាផលល្អៗកំពុងតែរងចាំជានិច្ចការប្រកបការងារសពបែបយ៉ាងបើទោះបីជាលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចទទួលបានផលល្អៗជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់បើករបររកស៊ីថ្មីឬផ្លាស់ទីកន្លែងរកស៊ីតែងតែផ្ដល់ផលល្អៗមកវិញជានិច្ចរីឯបញ្ហាសម្ពល់ស្នេហាកំឡោះក្រមុំបើមានណាត់គូស្នេហ៍ឬសារសងអ្វីមួយតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃខ្លាំងណាស់ហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសុក្រទី1ខែសីហាឆ្នាំ2017ត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនានៅវីដេអូដ៏ខ្លីមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នាជួយ Like និងជួយ Share នៅវីដេអូនេះផងដែរដើម្បីឲ្យមិត្តភ័ក្ដិបងប្អូនរបស់យើងបានមើលជោគជ័យតារាសីសម្រាប់ខ្លួនគេផងនៅពេលនេះសូមអរគុណសូមជម្រាបលា